លោកបញ្ញាផាណូប្រាប់ពីផលអវិជ្ជមានចំនួន5បើដាក់តន្ត្រីសម័យក្នុងពេលហែកចំនួននៅពេលព្រឹកចំនួនវង់ភ្លេងប្រពៃណីនៅតែជាកង្វល់របស់ប្រជាជនខ្មែរដែលស្រឡាញ់នៅកេរដំណែលពីដូនតាដូចជាវង់ភ្លេងប្រពៃណីព្រោះតែការនិយមប្រើនិងស្ដាប់សម្រាប់វង់ភ្លេងប្រពៃណីខ្មែរគឺកាន់តែថមថយទៅហើយអ្វីដែលគួរឲ្យបារម្ភបន្ថែមពីលើនេះទៀតនោះគឺក្នុងពេលនេះមានបងប្អូនប្រជាជនខ្មែរយើងមួយចំនួនបានផ្លាស់ប្ដូរការគិតក៏ដូចជារសនិយមទៅផ្លូវខុសថែមទៅទៀតដោយពួកគេបានយកតន្ត្រីសម័យច្នៃមកជំនួសវង់ភ្លេងប្រពៃណីក្នុងកម្មវិធីមួយចំនួនក្នុងពិធីមង្គលការជាក់ស្ដែងដូចជានៅក្នុងពេលនេះបងប្អូនខ្មែរយើងនៅខាងខេត្តព្រៃវែងខេត្តស្វាយរៀងនិងធ្ងន់ធ្ងរជាងគេគឺនៅខេត្តកំពតបានផ្លាស់ប្ដូរប្រពៃណីដើមដែលប្រើវង់ភ្លេងប្រពៃណីក្នុងកម្មវិធីហែកចំនួនពេលព្រឹកមកជំនួសដោយតន្ត្រីសម័យទៅវិញដែលបង្កនៅការមិនពេញចិត្តយ៉ាងខ្លាំងពីសំណាក់ប្រជាជនខ្មែរទូទៅរហូតដល់មានការជូនដំណឹងដល់ប្រធានមន្ត្រីវិចិត្រសិល្បៈខេត្តកំពតពិនិត្យនិងសម្រេចលុបបំបាត់ការផ្លាស់ប្ដូរដែលប៉ះពាល់ធ្ងន់ធ្ងរដល់ប្រពៃណីវប្បធម៌ខ្មែរមួយនេះចំណែកឯលោកបញ្ញាផាណូដែលជាស្វាមីរបស់តារាពហុជំនាញអ្នកនាងខាត់សុខីមនិងជាសមាជិកមួយរូបក្នុងគ្រួសារដែលខំថែរក្សាអភិរក្សនៅវង់ភ្លេងប្រពៃណីខ្មែរមិនឲ្យមានមងនាពេលកន្លងមកនោះបានមានយោបល់តាក់ទងទៅនឹងបញ្ហានេះថារឿងលេងភ្លេងសម័យទទួលបបោព្រឹកនេះអត់ប្រយោជន៍ហើយខុសទៀតទី1នាំឲ្យមានគ្រោះថ្នាក់ដល់អ្នកភ្លេងព្រោះបើកឡានទាំងងងុយដើម្បីរៀបចំឲ្យលេងទាន់ទទួលបបោព្រឹកទី2ការលេងទទួលបបោព្រឹកយ៉ាងច្រើន5បទទី3សំឡេងរំខានការរៀបចំកម្មវិធីមង្គលការរបស់លោកអាចារ្យនិយាយស្ដាប់គ្នាមិនបានទី4មិនឲ្យតម្លៃអ្នកភ្លេងបុរាណទី5ខុសទំនៀមទម្លាប់ប្រពៃណីបើនៅតែបន្តយូរតិចទៀតនឹងបាត់បង់ភ្លេងបុរាណទាំងស្រុងក្នុងពិធីមង្គលការព្រោះប្រជាជនចូលតាមគ្នាថាដាក់ភ្លេងសម័យទៅលយសบายជាងពេលសบายមិនខ្វះទេព្រោះល្ងាចទទួលភ្ញៀវមានពេលច្រើនណាស់សบายទៅអ្នកភ្លេងបុរាណមានពេលតិចណាស់សម្រាប់បង្ហាញដូច្នោះសូមមេត្តាកុំឲ្យបាត់បង់ទៀតអីគួរបញ្ជាក់ផងដែរថានៅមុននេះអ្នកនាងខាត់សុខីមក៏បានទទូចសុំផងដែរពាក់ព័ន្ធទៅនឹងរឿងនេះដោយអ្នកនាងបានពោលថាបើសិនជាសិល្បៈទាំងអស់រួមគ្នាខ្ញុំគិតថាក្រសួងនឹងមានចំណាត់ការល្មមហើយយើងគួរតែបញ្ចប់ទៅតន្ត្រីសម័យខ្ញុំបើជួលគឺមិនទទួលបបោព្រឹកជាដាច់ខាត